តា derivative ជាអ្វីតា derivative ជាអ្វីឥឡូវយើងមានយើងមានអនុគមអនុគម f កាលណាមានអនុគម f អនុគម f ហ្នឹងប្រែប្រួលទៅតាមតម្លៃតម្លៃ x តម្លៃ x នេះជាងកាត់តម្លៃ x នេះអាចធ្វើឲ្យអនុគម f នេះអាចធ្វើអនុគមនោះបើសិនជា x កើនតម្លៃអាចធ្វើឲ្យអនុគម f ហ្នឹងកើនតាសញ្ញានេះកើនជួនកាលតម្លៃ x នេះពេល x កើនអនុគមនេះអាចចុះក៏បានក៏មានដែរអញ្ចឹងអនុគម fx នេះតម្លៃ x អាចធ្វើឲ្យអនុគមកើនអាចធ្វើឲ្យអនុគមចុះអញ្ចឹងដើម្បីចង់ដឹងថាអនុគមនឹងកើនឬចុះគេត្រូវសិក្សាអីគេត្រូវសិក្សា derivative គេត្រូវសិក្សា derivative គេត្រូវសិក្សា derivative ឥឡូវដើម្បីយល់ពី derivative ជាអ្វីខ្ញុំបង្កើតអនុគមមួយបង្កើតអនុគមមួយគឺអនុគមនេះគឺខ្ញុំឲ្យបរិមាណឲ្យការ៉េមួយមកខ្ញុំមានបរិមាណបរិមាណនេះគឺ x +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  x វាឡើង 4x អញ្ចឹងខ្ញុំបានអនុគមនេះអនុគមនឹងជាហៅថាបរិមាណបរិមាណនេះអាស្រ័យលើ x បើ x កាន់តែធំទៅបរិមាណកាន់តែធំអញ្ចឹងគេថាបរិមាណនឹងប្រែប្រួលទៅតាមរង្វាស់ជ្រុង x អញ្ចឹងចង់សិក្សា derivative ចង់ដឹងថា derivative ជាអ្វីនោះអញ្ចឹងខ្ញុំឲ្យ x ប្រែប្រួលខ្ញុំឲ្យ x កើនខ្ញុំឲ្យ x យកពីណាទៅខ្ញុំឲ្យ x ប្រែប្រួលពីណាទៅបើខ្ញុំឲ្យ x កើនពី2ទៅ 2.1 វាសូរឯកតាហ្មងណាបាទឯកតាថាសង់ទីម៉ែត្រចុះ x កើនពី2ទៅ 2.1 ខ្ញុំអត់បញ្ជាក់ឯកតាទេប៉ុន្តែឯកតាយើងយកសង់ទីម៉ែត្រក៏បានដេស៊ីម៉ែត្រក៏បានម៉ែត្រក៏បានអញ្ចឹងបើកើនពី2ទៅ 2.1 តើតម្លៃ f នឹងកើនពីណាទៅ f នឹងកើន2 4 * 2 8ឃើញណាអញ្ចឹងកើនពី8តើណាកើន8ទៅនេះ 2.1 * 4 8.4 ឃើញកើនណាអញ្ចឹង x កើនគឺ f កើនអញ្ចឹងយើងធ្វើនេះផលធៀបនេះផលធៀបនេះស្អីហៅផលធៀបនេះដែលតាម f នេះគឺយក 8.4 ដល់8ដល់ពេលដែលតា x គឺយក 2.1 ដល់2យើងធ្វើទៅឃើញលេខឃើញទេឃើញអញ្ចឹងហើយលទ្ធផលមកយើងឃើញស្មើនឹង4ឃើញណាផលធៀបនេះផលធៀបនេះស្មើនឹង4ផលធៀបនឹងស្មើនឹង4ផលធៀបស្មើនឹង4នេះយើងឃើញទេបញ្ជាក់ថាម៉េចបញ្ជាក់ថាទី1ទី1ផលធៀបនេះផលធៀបនេះស្មើនឹង4មានន័យថាវិជ្ជមានកាលណាផលធៀបនេះវិជ្ជមានមានន័យថាបើ x កើន fx កើនអានឹងចង់និយាយចឹងកាលណាវិជ្ជមានបញ្ជាក់ថាបើ x កើនអនុគមកើន4នេះមានន័យថាម៉េច4នេះមានន័យថា
បើ x កើនបើ x កើន x កើន fx កើនប៉ុន្តែមិនត្រឹមកើនទេកើន4ដងនៃ x ធៀបធៀបនឹង x នេះអាផលទៀតអាផលធៀបគឺ f ធៀបនឹង x មានន័យបើ x កើន1 fx កើនរហូតដល់4ដង4នឹងចង់សម្គាល់ថាអាកើន4ដងប្រមាណដងកើនប្រមាណដងធៀបនឹង x វាកើនប្រមាណដងមានន័យ x កើន1 fx កើនរហូតដល់4អញ្ចឹងផលធៀបនឹងផលធៀបនេះបញ្ជាក់មានន័យ2ទី1បើវាធំជាង0វាកើនទី2តម្លៃនេះធ្វើឲ្យដឹងថាកើន4ដងបើធៀបនឹង x ន័យរបស់វាគឺយ៉ាងនេះឯងអញ្ចឥងខ្ញុំឲ្យថាបើ x កើនពីឥឡូវខ្ញុំឲ្យមួយទៀតកើនពី3ទៅ 3.1 ម្ដងមិញខ្ញុំថាពី2ទៅ 2.1 ឥឡូវកើនពី3ទៅ 3.1 តើយ៉ាងម៉េចតើ f កើនយ៉ាងម៉េចកើនជាចំនួនទៅ3គុណ4 12អានេះគុណទៅឃើញប៉ុណ្ណឹងអញ្ចឹងផលធៀបខ្ញុំចង់ដឹងផលធៀបនេះយ៉ាងម៉េចផលធៀបហ្នឹងផលធៀបនឹងគៀអនីទៅដែលតា f មិនយកអានេះ12ដក12មក 12.4 ដកមកអញ្ចឹងយើងឃើញប្រមាណយើងនៅតែឃើញ4ដដែលឃើញ4បានន័យថាវាវិជ្ជមានកើនបញ្ជាក់ថា f កើន4នឹងបានន័យថាកើននៅតែកើន4ដងអញ្ចឹងកើន4ដងបើធៀបនឹង x បើ x កើន1 fx កើន4អញ្ចឹងសរុបសេចក្តីមក2នេះ2នេះធ្វើយើងដឹងថាបើ x កើន1ឯកតានោះ fx កើន4ឯកតាគ្រូបញ្ជាក់ដល់ទៀតថាផលធៀបនេះអាចឲ្យដឹងថាអនុគមកើនឬចុះដោយសារថាវិជ្ជមានវាកើន4នេះបញ្ជាក់ថាវាកើន4ដងធៀបនឹង x អានឹងគេហៅអញ្ចឹងអាដេលតានេះអាដេលតានេះដេលតានេះដេលតា f លើដេលតា x នឹងស្មើនឹង4នឹងផលធៀបនឹងផលធៀបគេហៅថាអត្រាកំណើនមិនក៏ហៅអត្រាចង់និយាយថានេះតម្លៃ f ធៀបនឹង x ជាអត្រាកំណើនយ៉ាងម៉េចដោយសារវាកើនដោយសារវិជ្ជមានវាកើនអញ្ចឹងអត្រានឹងបញ្ជាក់ថាម៉េចអត្រា4នឹងបញ្ជាក់ថាអត្រានឹង4ដងអត្រាវា4ដងវាកើន4ដងបើថាអត្រាគឺ4នឹងសម្គាល់អត្រានឹងដោយសារថាបើ x កើន1វាកើន4អញ្ចឹងកំណើនដោយសារថាម៉េចវាកើនដោយសារថានេះវិជ្ជមានវាកើនកំណើនដោយសារថាវិជ្ជមានវាកើនអត្រានឹងវាស្ថិតក្នុង4ដងបើ x កើន1fx កើន4អញ្ចឹងអានឹងគេហៅថា derivative នៃអនុគម fx អញ្ចឹងគេសួរថា derivative គឺអីអ่ะ derivative នៃអនុគម1ចង់ដឹង derivative នៃអនុគម1នោះគឺគេហៅអញ្ចឹងហ៎គេហៅ delta f ចែក delta x គេឃើញតម្លៃមួយតម្លៃនេះគេហៅថា derivative អញ្ចឹងបើនិយាយឲ្យឆាប់យល់ទៅគឺថាអត្រាកំណើនចង់ដឹងថាបើ x កើន1fx កើនប្រមាណអញ្ចឹង derivative គឺជាតម្លៃមួយដែលគេចង់ដឹងថាបើ x កើន1 fx កើនប្រមាណនេះនិយាយអញ្ចឹងឆាប់ចូលជាងអញ្ចឹងយើងយល់ derivative ជាអ្វីហើយកាលណាមានអនុគមមួយយើងចង់ដឹងបើ x កើន1តា fx កើនប្រមាណអាហ្នឹងអារបៀបរអញ្ចឹងគេហៅថា derivative ឥឡូវគ្រូយកនេះសិតយកកើនការពិតអនុគមមានចុះដែរប៉ុន្តែយើងយកកើនមកពយលឲ្យឆាប់យល់សិនឥឡូវមិញយើងឃើញហើយជាងឃើញថាជាងមានបកកើតអនុគមមួយយើងមាន derivative ឥឡូវខ្ញុំបកកើតអនុគមមួយទៀតបកកើតអនុគមមួយទៀត
ខ្ញុំចង់ដឹង derivative នៃអនុគមនេះគឺស្អីអនុគមនោះគឺតៃក្រឡាមិនក៏តៃវាឡានេះការ៉េមួយមានជ្រុង x x x គុណ x យ៉ាងបានអីតៃក្រឡាមិញបរមាណរលើតៃក្រឡានេះជាអនុគមរបស់អីអនុគមតៃក្រឡានៃការ៉េតៃក្រឡានេះប្រែប្រួលទៅតាម x ប្រែប្រួលតាម x បើ x កើនបើ x ប្រែប្រួលអានេះប្រែប្រួលអញ្ចឹងតម្លៃនេះតម្លៃតៃក្រឡាអាស្រ័យទៅលើជ្រុងនៃការ៉េឥឡូវគ្រូចង់គណនា derivative គឺឲ្យx ប្រែប្រួលឥឡូវឲ្យ x កើនពី2ទៅ 2.1 ចុះតា fx គណនាទៅឃើញប៉ុណ្ណឹងគណនាចំនួនទៅឃើញប៉ុណ្ណឹងហើយឥឡូវយើងចង់ដឹង derivative ពាក្យ derivative ត្រូវរកផលធៀបហើយផលធៀប delta f delta x ស្មើប្រហែលស្មើប៉ុណ្ណឹងធ្វើលេខទៅស្មើនឹង4ហ្នឹងកាលណាវាវិជ្ជមានបញ្ជាក់ថាវាកើន4បញ្ជាក់ថាអនុគមនោះកើន4ដងធៀបនឹង x បាទ x កើន1 fx កើន4នឹងចង់នៃរបស់វាគឺអញ្ចឹងកន្លែងនេះអាចឲ្យយើងបកស្រាយថាបើ x កើន1ឯកតា fx កើន4ឯកតាឲ្យយើងជឿជាក់ថាអញ្ចឹងថាបើ x កើន1ឯកតា fx កើន4ឯកតាអញ្ចឹងឥឡូវយើងឲ្យម្ដងទៀតឥឡូវខ្ញុំឲ្យ x កើនពី3ទៅ 3.1 តើយ៉ាងម៉េចយើងមើលអានេះកើន9បានសា3ចំនួនចូលទៅការ៉េនេះចំនួនចូលទៅការ៉េឃើញចេះអញ្ចឹងខ្ញុំបានផលធៀបខ្ញុំគណនាផលធៀបដើម្បីអីដើម្បីចង់ដឹងថានេះអត្រាចង់ដឹងថាវាកើនប្រមាណខ្ញុំគណនាទៅឃើញ6ណែលើកមុនយើងឃើញណាលើកមុនអាមេរៀនមុនរបស់យើងនេះx ប្រែប្រួល2.1ហ្នឹងវាផលធៀបវា4ហើយវា3ទៅ3.1វានៅ4លើកនេះអត់ទេណាម្ដង4ម្ដង2ឃើញកើនខុសគ្នាលើកនេះកើន4ដងលើកនេះកើន6ដងកើន6ដងខុសគ្នាបាត់ហ្នឹងណាអត់ដូចគ្នាទេអញ្ចឹងយើងថាម៉េចយើងថាបើ x កើន1ឯកតា fx កើន6ឯកតាគឺកើនខុសគ្នាទេម្ដងកើន4លើកនេះកើន6មានតែបើ x កើនពី2ទៅវាកើន4ហើយបើចាប់ពី3ទៅវាកើន6អញ្ចឹងកាលណាវាខុសគ្នាអញ្ចឹងយើងធ្វើម៉េចបើតម្លៃវាខុសគ្នាអញ្ចឹងកាកើនអត់ស្មើគ្នាទេកើនខុសគ្នាអញ្ចឹងអត្រាកំណើតអត់ស្មើគ្នាទេអត់ស្មើដោយអនុគមមុន4ទៅកន្លែងណាក៏4ហើយលើកនេះម្ដង4ម្ដង6អត់ដូចគ្នាទេអញ្ចឹងអត់ដូចគ្នាយើងធ្វើម៉េចយើងយកស្អីមកសម្គាល់បើវាអត់ស្មើគ្នាអញ្ចឹងមានន័យថាបើ x កាន់តែធំទៅអានេះការកើនកាន់តែធំទៀតហើយអញ្ចឹងឥឡូវយើងធ្វើសម្គាល់បើ x ស្មើនឹង2ណាយកពី2ទៅវាប្រែប្រួលពី2ទៅបើ x ប្រែប្រួលពី2ទៅបើ x ប្រែប្រួលពី2ទៅនេះបើ x ប្រែប្រួលពី2ទៅវាកើនប្រមាណយើងមើលរូបមុននេះណាវាកើនណាយក2គុណនឹង2 4ណា4មកពី2គុណនឹង2ណា2នេះ2អញ្ចឹងបើ x ស្មើនឹង3បើ x ស្មើនឹង3អញ្ចឹង fx ស្មើនឹងអី fx ស្មើនឹង6មកពី2គុណនឹង3ណាឃើញណាបើ x ស្មើនឹង3នេះអត្រាវា3យកយើង3កន្លែងនេះ2គុណនឹង3បើ x ស្មើនឹង2 2គុណនឹង2ណាឃើញណាបានតែអត្រាកំណើនវាអត់ស្មើគ្នាទេបើវា2 x ស្មើនឹង2វា2គុណនឹង2បើ x ស្មើនឹង3វា2គុណនឹង3
បើ x ស្មើនឹង4ច្បាស់ជា2គុណនឹង4ហើយអញ្ចឹងយើងអាចឲ្យយើងសន្និដ្ឋានបានថាម៉េចបើ x ស្មើនឹង x x នឹងតម្លៃណាក៏ដោយយើង4 5 6ទៅធំពេកខ្ញុំដាក់ x ចុះអញ្ចឹងអត្រាកំណើនវាអត្រាកំណើនយ៉ាងម៉េចអត្រាកំណើនវាអត្រាកំណើនវាគឺ2 2គុណនឹង2គុណនឹង x អញ្ចឹងអានេះគេហៅ derivative ហើយ derivative វាមានច្រើនម្ដងម្ដង2គុណនឹង2 2គុណនឹង3 2គុណនឹង x 2គុណនឹង x អញ្ចឹង derivative នៃអនុគមនេះ derivative អនុគមនេះ derivative នៃអនុគមនេះ derivative នៃអនុគមនេះអត្រាកំណើនក៏បាន derivative ក៏បាន derivative នៃអនុគមនេះអត់ស្មើគ្នាទេវាប្រែប្រួលមិនដូចមុនទេមុនអនុគមរបស់យើង f ស្មើនឹង x ស្មើនឹង 4x ណាបរិមាណ 4x derivative delta f លើ delta x លើ delta x ស្មើនឹងអីស្មើនឹង4ស្មើនឹង4ស្មើនឹង4រហូតថេអញ្ចឹងប៉ុន្តែចំពោះអនុគមនេះចំពោះអនុគមនេះផលធៀបនេះម្ដង4ម្ដង6អត់ស្មើគ្នាទេទោះបីអត់ស្មើគ្នាក៏ដោយក៏គេនៅតែមានរូបមន្តគេនៅតែអាចកំណត់យកនេះយកអានេះយកផលធៀបនឹងស្មើនឹង 2x 2x ហ្នឹងគេហៅថាអត្រាកំណើននេះគឺ 2x ទោះបីអត់ស្មើគ្នាក៏ដោយក៏គេនៅបង្កើតតំណាក់តំណងបានដែរគេនឹងសិក្សាទៅបង្កើតតំណាក់តំណងហ្នឹងកាត់តំណាក់តំណងអាហ្នឹងគេហៅថាអីហៅថាអត្រាកំណើនហៅថាអត្រាកំណើនឬ derivative នៃអនុគមនេះអញ្ចឹងកន្លែងនេះធ្វើឲ្យយើងដឹងថាសញ្ញាដឹងថាស្អីហៅ derivative derivative គឺអី derivative គឺផលធៀបនេះ derivative គឺផលធៀប delta f លើ delta x derivative គឺផលធៀបនៃ delta f លើ delta x គេគារណីផលធៀបហ្នឹងគេដឹងថាម៉េចអនុគមមួយកើននេះចុះបើវាកើនកាលណាវាធំជាង0វាកើនកាន់ធំជាង0វាកើនបើវាកើនគេមិនត្រឹមដឹងកើនទេគេដឹងថាណែបើវាស្មើនឹង4វាកើន4ដងវាកើន4ដងបើធៀបនឹង x វាកើននឹង4ដងនៃ x គេដឹងថាមិនត្រឹមដឹងកើនទេដឹងកើនថាប្រមាណដងទៅទៀតនឹងហើយអត្តន័យនឹងហើយផលប្រយោជន៍នៃការគណនា derivative យើងនឹងជួបគ្នានៅមេរៀនក្រោយទៀត